ចង់ញ៉ាំត្រី salmon តែគេដាក់ត្រីត្រោតឲ្យអាហ្នឹងមធ្យមណាងុំមានគេថាយើងចូលទៀតចូលតាមគ្នាឯណានេះឲ្យមានការស្រាវជ្រាវត្រី salmon ជាមួយត្រីត្រោតហ្នឹងដូចគ្នាទេញ៉ាំទៅគាត់និយាយថាអញ្ចេះកុំចូលតាមគ្នាត្រីត្រោតជាមួយនឹងត្រី salmon ហ្នឹងគឺជាប្រភេទអំពូជអំបូរតែមួយទេពពួកត្រីតែមួយស្តៀងឬក៏សឹងតែដូចគ្នាឯងអត្ថប្រយោជន៍ជាមួយនឹងគុណប្រយោជន៍របស់វាគឺដូចគ្នាដូច្នេះហើយកុំចូលរិះគន់ដោយមានការស្រាវជ្រាវខ្ញុំយល់ថាOK អាពីរហ្នឹងវាពូជអំបូរតែមួយ salmon ជាមួយត្រីត្រោតហ្នឹងក៏តែអ្នកដែលគាត់ចង់ញ៉ាំហ្នឹងគាត់ចង់ញ៉ាំ salmon ប៉ុន្តែឲ្យតែញ៉ាំត្រីត្រោតគេញ៉ាំល្មិចអត់យល់លក្ខណៈថាដូចចេះយើងចង់ញ៉ាំម៉ាត់ឆាប៉ុន្តែគេដាក់ green tea ឲ្យវាដូចគ្នាទេផឹកទៅឡើយយើងចង់ញ៉ាំម៉ាត់ឆាហ្នឹងហើយគេដាក់ green tea ឲ្យយើងញ៉ាំដែរអាហ្នឹងអញ្ចឹងឯងសូសម្រាប់អ្នកដែលដឹងទេដើមហេតុនៃរឿងហ្នឹងគឺចេញមកពី post មួយនេះមក post មួយហ្នឹងគឺផ្អើលតែម្ដងបាទដោយសារអីគឺមានការទៅត្រួតពិនិត្យនៅក្នុងហាងលក់ប្រភេទគ្រឿងអឺគ្រឿងសមុទ្រពពួកសាច់អីផ្សេងផ្សេងអីអញ្ចឹងទៅហើយក៏មាននៅការលេចចេញនៅរូបភាពមួយនេះចូលទៅកាន់ Facebook ក៏មាននៅការវែកញែកអញ្ចឹងទៅអញ្ចឹងដូចបានឃើញអញ្ចឹងធុងហ្នឹងគឺគេមានដាក់ត្រីហើយខ្លះសេជាមួយកកអីអញ្ចឹងទៅហើយនៅពីមុខធុងហ្នឹងគឺមានតែសេពាក្យថាអោះមិនបាច់និយាយច្រើនគឺពាក្យថា trout គេចង់សម្ដៅថាត្រីនៅក្នុងធុងហ្នឹងគឺជាត្រី trout មិនមែនជាត្រី salmon ទេដល់ពេលឃើញអញ្ចឹងអ្នកដែលគាត់ធ្លាប់ទៅទិញត្រី salmon ពីហាងមួយហ្នឹងយកមកញ៉ាំហ្នឹងក៏គេគាត់ថាអូខ្ញុំទៅទិញត្រី salmon ញ៉ាំរាល់ដងហ្នឹងមិនមែនបាន salmon ទេបានត្រី trout ញ៉ាំទេចុះបាទសម្រាប់ខ្ញុំមកខ្ញុំថាហ្នឹងវាមិនមែនជាមួយដែលធម្មតាទេដោយសារតែវាអាចចាត់បញ្ចូលថាគឺជាការបោកប្រាស់នៅទំនុកចិត្តរបស់អតិថិជនដោយសារតែអតិថិជនគេទៅដល់គេចង់បានត្រី salmon សម្រាប់ញ៉ាំប៉ុន្តែដល់ពេលចុងក្រោយគឺបានត្រី trout តែអតិថិជននោះគាត់គិតថាត្រីដែលគាត់បានហ្នឹងគឺជាត្រី salmon ហ្នឹងហើយប៉ុន្តែជាក់ស្ដែងគឺជាត្រី trout អញ្ចឹងអាហ្នឹងដូចជាបោកទំនុកចិត្តរបស់អតិថិជនអញ្ចឹងដោយបញ្ហាហ្នឹងគឺនៅត្រង់ថានៅក្នុង menu ឬមួយក៏ menu របស់ហាងហ្នឹងគឺអត់មាន menu ដែលតាក់ទងមួយត្រី trout ទេអានេះបើតាមអ្នកដែលគាត់ធ្លាប់ទិញដែលគាត់បាន comment ណានេះបាននិយាយពីរូបរាងរបស់ត្រី trout ជាមួយត្រី salmon យើងពិបាកបែងចែកតែត្រីទាំងពីរហ្នឹងខ្លាំងមែនតើហ្មងព្រោះថាវាមើលទៅសើថាអត់ដូចគ្នាសើថាដូចគ្នា100%ហ្មងព្រោះថាត្រី trout គឺគេចំណាំថាវាពណ៌បវារៀងក្រហមដិតត្រី salmon ពណ៌វារៀងទឹកក្រូចរៀងស្រាលអីអញ្ចឹងណាក៏តែត្រី salmon ខ្លះក៏ពណ៌វាអាចរៀងក្រហមដែរអញ្ចឹងយើងពិបាកបែងចែកមែនតើលក្ខណៈដែលយើងអាចមើលបានគឺមើលទៅលើក្បាលរបស់វាវាបានមើលបានហើយឥឡូវនេះខាងហាងក៏បានចេញបបរស្រាយហើយសូមអធ្យាស្រ័យផងដែរដោយគេបាននិយាយថាអញ្ចឹងចាំខ្ញុំអានឲ្យសាមអញ្ចឹងយើងពិតជាមានការសោកស្ដាយនិងសូមអភ័យទោសដែលកន្លងមកមិនបានបញ្ជាក់ឲ្យច្បាស់លាស់ថាត្រីមួយណាជាត្រី salmon អាត្លង់តិកនិងត្រីមួយណាជាត្រីត្រោតហើយក៏បញ្ជាក់ថាតម្លៃនាំចូលមកនោះគឺវាស្ទើរតែដូចគ្នាពេលខ្លះទៅត្រីត្រោតមានតម្លៃថ្លៃជាងដោយសារតែតម្រូវការទីផ្សារខ្ពស់ហើយលក់ចេញវិញនៅក្នុងតម្លៃដូចគ្នាដោយអតិថិជនយកមួយណាក៏បានដែរដោយយល់ឃើញថាត្រីតាំងពីប្រភេទនេះគឺមានគុណភាពនិងគុណប្រយោជន៍ប្រហាក់ប្រហែលគ្នាតម្លៃនាំចូលនិងតម្លៃលក់ចេញនឹងគឺវាខុសគ្នាទើបកន្លងមកយើងខ្ញុំមានការធ្វើប្រហែសមិនបានបញ្ជាក់ឲ្យបានច្បាស់មួយណាជាត្រី salmon អាត្លង់តិកនិងមួយណាទៀតជាត្រីត្រោតអញ្ចឹងហ្នឹងហើយគឺជា statement នៃការបកស្រាយរបស់ខាងហាងផ្ទាល់តែម្ដងចង់ឲ្យគិតមិនដែរកុំភ្លេចយ៉ា comment នៅខាងក្រោមខ្ញុំបានដឹងផងខ្ញុំមានប៉ុណ្ណឹងយ៉ាជួបគ្នានៅវីដេអូក្រោយបាទខ្ញុំគ្រាន់តែចង់ញ៉ាំ salmon ទេបាទ។